ចិត្តពលានយន្តហោះកាន់តែចិត្តពលានយន្តហោះថ្មីហើយណាមានបឹងមានអីចឹងទៅនេះសាយនេះដល់អង្គតែនៅត្រូវធ្វើមក3នាក់ហ៎អង្គតែនេះបោះ12ការងារមានតែប៉ុណ្្នឹងឯង មួយថ្ងៃមួយថ្ងៃដើរឆែម៉ាស៊ីនចឹងទៅមកឲ្យសាយដោនណាធ្វើម៉េចចម្រេះវាចេះតែប៉ុណ្្នឹង អើយកុំអានអើ ឥឡូវជួបបញ្ហាភ្លៀងមកជាដំណក់ដំណក់ ហ៎ឆែម៉ាស៊ីនភ្លឺសំឡេងម៉ាស៊ីនណាបាទឆែម៉ាស៊ីនមកឲ្យសាយដោនហ្នឹងទៅមានអីការងារធ្វើម៉េចតម្រេះយើងចេះតែប៉ុណ្្នឹងមិនដូចគេបងប្អូនឯជួបរកស៊ីមានអស់ហើយតែមិនដឹងយកទៅណាទេខ្ញុំចេះតែប៉ុណ្្នឹងឯងតម្រេះរបស់ខ្ញុំ ចាប់ខ្យល់លក់ គេអ្នកចាប់ខ្យល់ឯងខ្ញុំអ្នកដើរធ្វើនេះទេ ហ៎តែអញ្ជាក់ហ្នឹងទៅចេះអើយចេះតិចចេះខ្ទីអរគុណច្រើនដែលបានទស្សនារាល់វីដេអូដែលខ្ញុំផុសនោះពលានយន្តហោះនោះពលានយន្តហោះហ៎ដៃជោថ្មី វារៀនហោះរបស់សម្ដេចតេជោតេជោឈ្មោះតេជោមិនធម្មតាទេស្រុកខ្មែរយើងឥឡូវណាអស់អស់អស់ជំរឿគាត់ត្រឹមគាត់ហ្នឹងហើយបើអត់មានគាត់គឺអាលាយទៀតហើយខ្មែរទៅវាស្អីហ៎ បរិបត្តិមានតែមួយគត់សែនឲ្យបានស៊ីដល់អត់ស៊ីចង់មុនសែនទៅមិនរួចណាបើបើស្រុកខ្មែរវាអញ្ចឹង មិនដូចនៅបរទេសទេយើងកុំប្រៀបធៀបបរទេសបរទេសប្រៀបធៀបមួយខ្មែរក៏អត់ទៅរួចដែរសែនហើយបានស៊ីស្រុកគេស៊ីហើយបានសែនណែខុសគ្នាអញ្ចឹងណាបងប្អូនទស្សនិកជនទាំងអស់ក្នុងបណ្ដាញ Facebook ដែលស្គាល់ខ្ញុំខ្ញុំមានទ្រឹស្ដីមួយសែនហើយបានស៊ី ដល់ស៊ីចង់មុនសែនតទៅនិរទេស កុំថាជាចោតពីមុខនេះទៅថាឲ្យបាបខ្ញុំ ជួយហ៎ OK ចប់ដោយបរិបូរណ៍